គណៈក្រុមប្រឆាំងកំពុងបន្តបែកបាក់គ្នាជាពិសេសបន្ទាប់ពីសំរងស៊ីបានធ្វើបកប្រហារដណ្ដើមយកក្បាលម៉ាស៊ីនដឹកនាំអតីតគណៈបកប្រឆាំងអាចកំបាំងទាំងឡាយនៅពីក្រោយឆាកនៃសកម្មភាពប្រឆាំងដល់ពុះកញ្ជ្រោលពុះពេញដោយការញុះញង់និងហិង្សានៅក្រោយការបោះឆ្នោតឆ្នាំ2013ត្រូវបានបកអាក្រាតជាបន្តបន្ទាប់ធ្វើឲ្យប្រជាជនមានការភ្ញាក់ផ្អើលជាមួយនឹងឧបាយកលទុច្ចរិតដ៏ខ្មៅកខ្វក់របស់ក្រុមប្រឆាំងដែលស្ទើរធ្វើឲ្យសន្តិភាពនិងស្ថិរភាពរបស់ប្រទេសដែលរកបានដោយលំបាកត្រូវបានបំផ្លាញលោកកងគួមដែលជាអ្នកចូលរួមតស៊ូនយោបាយជាមួយលោកសំរងស៊ីនិងកឹមសុខាបានបកស្រាយនៅផែនការទុច្ចរិតរបស់សំរងស៊ីនិងកឹមសុខាក្នុងការបំផ្លាញជាតិនិងប្រជាជនកម្ពុជាដើម្បីបំពេញមហិច្ឆតាដ៏ឆ្កួតលីលារបស់ខ្លួនក្រោមលេសសេរីភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្រោមការគ្រប់គ្រងពីចៅហ្វាយនីបរទេសរបស់ពួកគេនេះបើយោងតាមកិច្ចសម្ភាសន៍ជាមួយកាសែតភ្នំពេញប៉ុស្តិ៍ចុះផ្សាយថ្ងៃទី17ខែធ្នូឆ្នាំ2018ទីមួយលោកកងគួមបានថ្លែងថាសម្រាប់បញ្ហាកម្ពុជាយើងនេះខ្ញុំយល់ច្បាស់ថាឆន្ទៈប្រជាពលរដ្ឋបានគ្រប់គ្រងគណៈបកគ្រប់គ្រងអំណាចជាបន្តបន្ទាប់វាច្បាស់លាស់នឹងយុត្តិធម៌បំផុតនៅឆ្នាំ2013នឹងហើយអាសនៈ CNOP 55 CPP 68នោះវាអត់មានខុសអីទេហើយបន្តពីអវត្តមានរបស់គណៈបកសង្គ្រោះជាតិពលរដ្ឋបានគ្រប់គ្រងគណៈបកប្រជាជនច្រើនលើសលុបចំណុចនេះគឺបានទទួលស្គាល់ការបោះឆ្នោតឆ្នាំ2013ថាត្រឹមត្រូវហើយការចោទប្រកាន់រឿងភាពមិនប្រក្រតីជារឿងភូតកុហកបោកប្រាស់ប្រជាជនដើម្បីធ្វើជាលេសប្រមូលផ្ដុំធ្វើមហាបាតកម្មក្នុងឧបាយកលបដិវត្តពណ៌ដែលធ្វើស្ទើរឲ្យស្ថិរភាពនិងសន្តិភាពរបស់ប្រទេសរងគ្រោះថ្នាក់ទី2លោកកងគួមបានថ្លែងថាកឹមសុខាបានយកយុទ្ធសាស្ត្របរទេសដែលធ្លាប់ទទួលបានជោគជ័យកន្លងមកនៅប្រទេសទុយនីស៊ីនិងហ្សេប៊ីប៉ុនប៉ងយកមកអនុវត្តនៅកម្ពុជានិងបានធ្វើឲ្យលោកកែប្រែចិត្តមិនអាចបន្តរួមរស់ជាមួយអតីតគណបកប្រឆាំងតទៅទៀតលោកកងគួមបានថ្លែងថាការខ្វែងគំនិតគ្នាក្នុងចំណោមមេដឹកនាំគណបកសង្គ្រោះជាតិគឺនៅពេលនោះលោកកងគួមបានថ្លែងថាសំរងស៊ីកាលពីឆ្នាំ2013ក្រោយពីរាប់សន្លឹកឆ្នោតមិនឃើញការអាសនៈនៅតែបន្តអំពាវនាវឲ្យមានការប្រមូលផ្តុំកាន់តែធំឡើងគ្មានពេលបញ្ចប់ហាក់ដូចជានាំឲ្យមានគ្រោះថ្នាក់ដោយលើកសម្ដីសំរងស៊ីថាយើងចង់បានអំណាចក្រៅការបោះឆ្នោតដោយទាមទារឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនចោះចេញពីតំណែងតាមរយៈការលើកឡើងនេះលោកកងគួមបានខ្លាយជាសាក់សីរួសម្រាប់ការបោះឆ្នោតឆ្នាំ2013នឹងការអនុវត្តផែនការបដិវត្តពណ៌របស់ក្រុមសំរងស៊ីនិងកឹមសុខាការដែលសំរងស៊ីប្រមូលផ្តុំមនុស្សឲ្យធ្វើមហាបាតកម្មគឺជាការចង់បានអំណាចក្រៅការបោះឆ្នោតដែលមានន័យស្មើនឹងការប៉ុនប៉ងក៏បានឬការចាប់ផ្ដើមក៏បានក្នុងការអនុវត្តផែនការប្រមូលផ្តុំប្រជាជនធ្វើបដិវត្តពណ៌ហើយនេះគឺជាផុសតាំងបន្ថែមផងដែរនៅលើផែនការបដិវត្តពណ៌ដែលកឹមសុខានិងសំរងស៊ីបានអនុវត្តសម្ដីរបស់កឹមសុខានៅប្រទេសអូស្ត្រាលីពាក់ព័ន្ធនឹងផែនការបរទេសដើម្បីផ្ដួលរំលំរដ្ឋអំណាចនៅកម្ពុជាតាមគំរូបដិវត្តពណ៌នៅហ្សេប៊ីនិងយូហ្គោស្លាវីគឺជាទឹកតាំងស្រាប់សម្រាប់ពន្យល់ឲ្យកាន់តែច្បាស់អំពីជំហាននៃការប្រមូលផ្តុំកម្លាំងមហាជនដើម្បីប៉ុនប៉ងផ្ដួលរំលំរដ្ឋអំណាចតាមគំរូបដិវត្តពណ៌ទាំងនេះគឺជាអ្វីដែលកងគួមមេដឹកនាំមួយរូបនៃក្រុមប្រឆាំងមិនត្រឹមតែអាចធ្វើសាក់សីនៃនយោបាយបដិវត្តពណ៌របស់សំរងស៊ីនិងកឹមសុខាប៉ុណ្ណោះទេតែកងគួមបានសម្រេចចែកផ្លូវពីសំរងស៊ីនិងចលនាប្រឆាំងរបស់មេដឹកនាំរូបនេះដែលគាត់បានតស៊ូជាមួយគ្នាអររយៈពេលជាង2ទសវត្សរ៍មកហើយនិងបានទៅចូលរួមគាំទ្របង្កើតគណៈបកមួយផ្សេងដើម្បីចូលរួមក្នុងដំណើរការប្រជាធិបតេយ្យសេវា Acelida Unity តនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Acelida Unity តនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញ
សេវាកម្មផ្សេងផ្សេងតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត